ទម្រង់ម្រាមដៃទាំង3ប្រភេទមើលដឹងពីបុគ្គលិកលក្ខណៈរបស់អ្នកជាក់ស្ដែងទម្រង់ម្រាមដៃរបស់អ្នកក៏អាចបង្ហាញអំពីបុគ្គលិកលក្ខណៈថាអ្នកជាមនុស្សបែបណាបានផងដែរដូច្នេះចង់ដឹងថាយ៉ាងណានោះសូមអ្នកពិនិត្យមើលម្រាមដៃរបស់អ្នកទាំងអស់គ្នាថាតើមានទម្រង់បែបណារួចតាមដានការបកស្រាយជាមួយយើងខ្ញុំទាំងអស់គ្នានៅក្នុងវីដេអូនេះទី1អ្នកមានម្រាមដៃត្រង់ស្មើអ្នកដែលមានម្រាមដៃត្រង់ស្មើភ្លឹងបែបនេះភាគច្រើនជាមនុស្សដែលមានភាពឯករាជ្យនិងមិនចេះចែករំលែកអារម្មណ៍ពិតទៅអ្នកជុំវិញខ្លួននោះទេបើមើលពីខាងក្រៅអ្នកជាមនុស្សដែលមានភាពខ្លាំងនិងភាពរីករាយជានិច្ចប៉ុន្តែខាងក្នុងចិត្តវិញមានបញ្ហាជាច្រើនហើយមានមនុស្សតិចតួចណាស់ដែលដឹងថាអ្នកជាមនុស្សបែបណាទន្ទឹមនឹងនោះដែរអ្នកក៏ជាមនុស្សស្មោះត្រង់រួសរាយនិងចោះចំណោមគេណាស់អាចនិយាយបានថាអ្នកគឺជាមនុស្សដែលមានគេអាណិតស្រឡាញ់ច្រើនទី2អ្នកមានម្រាមដៃស្រួចអ្នកមានម្រាមដៃស្រួចឡើងទៅលើឬខ្មែរយើងនិយមហៅម្រាមដៃបន្លាក្រូចភាកច្រើនជាមនុស្សមានភាពច្នៃប្រឌិតនិងមានភាពស្មោះត្រង់ខ្ពស់ប្រសិនបើធ្លាក់ក្នុងអន្លង់ស្នេហ៍នរណាម្នាក់ហើយអ្នកនឹងខិតខំថែទាំយកចិត្តទុកដាក់និងមិនក្បត់ចិត្តដៃគូឡើយជាពិសេសប្រសិនបើអ្នកមានគូដៅណាមួយហើយអ្នកមិនបោះបង់ចោលឡើយរហូតទាល់តែសម្រេចដោយបំណងប៉ុន្តែអ្នកជាមនុស្សដែលខ្លាចការឈឺចាប់បំផុតទី3អ្នកមានម្រាមដៃមិនស្មើអ្នកមានម្រាមដៃមិនស្មើឬមានថ្នាំងម្រាមដៃផុសនោះភាកច្រើនជាមនុស្សដែលឆាប់ធុញតែក៏ឆាប់បាត់ដៃអ្នកជាមនុស្សដែលមានភាពភ័យខ្លាចច្រើនបន្តិចមែនប៉ុន្តែអ្នកគោរពនិងទទួលយកមតិយោបល់អ្នកជុំវិញខ្លួនជានិច្ចអ្នកក៏ជាមនុស្សដែលគិតគូរយ៉ាងល្អិតល្អន់មុននឹងនិយាយចេញមកកាន់មិត្តភ័ក្តិនិងក្រុមការងារផងដែរនិយាយរួមអ្នកជាមនុស្សដែលមិនចេះបង្កផលប៉ះពាល់ដល់នរណាម្នាក់ឡើយជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើទម្រង់ម្រាមដៃទាំង3ប្រភេទមួយណាជារបស់បងប្អូនសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអដ្មីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា